បាទខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមលោកគ្រូអ្នកគ្រូទាំងអស់គ្នាបើកុំភ្លេចជួយចុចពាក្យ Subscribe និងជួយចុចរូបកណ្ដឹងនៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងការបង្កើតប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សដោយខ្លួនឯងបាទហើយក៏មានការបង្ហាញពីរបៀបនៃការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សផងដែរបាទអញ្ចឹងកាលពីថ្ងៃមុនមេរៀនរបស់យើងគឺបានមកដល់ត្រង់ចំណុចមួយនេះហើយគឺតកតងជាមួយនឹងតារាងបញ្ចូលបន្ទុកសិស្សប្រចាំខែបាទវីដេអូដែលខ្ញុំត្រូវបង្ហាញជាបន្តទៀតខ្ញុំបាទនឹងបង្ហាញពីរបៀបនៃការបង្កើតតារាងបំពេញព័ត៌មានគ្រូគឺយើងដូចព័ត៌មានរបស់គេចេះបាទនេះជាមួយនេះហើយនៅក្នុងការបង្កើតតារាងបំពេញព័ត៌មានគ្រូនេះផងដែរគឺខ្ញុំធ្វើការបង្ហាញវីដេអូមុនរួចហើយអញ្ចឹងលោកគ្រូអ្នកគ្រូគឺអាចចូលទៅមើលពីព្រោះជំហានបន្ទាប់គឺយើងត្រូវបង្កើតតារាងបំពេញព័ត៌មានគ្រូនេះសិនដើម្បីឲ្យវា link ទៅជាមួយនឹងតារាងបញ្ចូលបន្ទុក link ទៅតារាងចំណាត់ថ្នាក់បាទ link ទៅតារាងកិត្តិយសហើយនឹងតាមដានជាដើមអញ្ចឹងលោកគ្រូអ្នកគ្រូអាចមើលវីដេអូដែលខ្ញុំបង្ហាញពីរបៀបនៃការបង្កើតតារាងបំពេញព័ត៌មានគ្រូនេះបាននៅក្នុង Channel YouTube របស់ខ្ញុំបាទគឺលោកគ្រូអ្នកគ្រូបាទចូលទៅកាន់ជ្រោមរួចហើយយើងវាយទៅកាន់ youtube.com ទៅរួចហើយលោកគ្រូអ្នកគ្រូបាទ search រកឈ្មោះ Channel របស់ខ្ញុំបាទឈ្មោះផនភៀនអញ្ចឹងបាទឈ្មោះរបស់ខ្ញុំបាទផ្ទាល់លោកគ្រូអ្នកគ្រូដាក់ search អញ្ចឹងហើយបាទចុចប៊ូតុង search ទៅបាទពេលហ្នឹងឃើញ Channel របស់ខ្ញុំបាទបាទលោកគ្រូអ្នកគ្រូកុំភ្លេចជួយចុចពាក្យ Subscribe ហើយនឹងរូបកណ្ដឹងនៅលើ Channel របស់ខ្ញុំបាទផងដើម្បីទទួលបាននៅវីដេអូថ្មីៗដែលបង្រៀនដល់ខ្ញុំបាទអញ្ចឹងពេលលោកគ្រូអ្នកគ្រូបានមកដល់ត្រង់ចំណុចនេះហើយលោកគ្រូអ្នកគ្រូអាចចុចនៅលើរូប Channel របស់ខ្ញុំបាទរួចហើយយកពាក្យ playlist រួចហើយយកពាក្យថារៀនបង្កើតប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សបាទរួចហើយលោកគ្រូអ្នកគ្រូអាចអូសវាមកក្រោមមកបាទអូសទៅហៀងខាងនេះមកបាទនេះគឺវីដេអូខ្ញុំដាក់ថាបំពេញព័ត៌មានគ្រូក្នុងប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្ស TPP បាទលោកគ្រូអ្នកគ្រូចុចមកបាទយើងបង្កើតកន្លែង doc សិនបាទគឺលោកគ្រូអ្នកគ្រូអាចមើលនៅក្នុងវីដេអូនោះអញ្ចឹងយើងបង្កើត doc ខាងហ្នឹងមកបាទគឺលោកគ្រូអ្នកគ្រូអាចមើលវីដេអូនៃការណែនាំរបស់ខ្ញុំបាទនៅត្រង់ចំណុចវីដេអូមួយនេះបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗបាទខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា